បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមជាធូបទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាគួរឲ្យខ្លាចណាស់អគីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋយ៉ាងសន្ធោសន្ធៅនិងឆេះរថយន្ត4គ្រឿងមកខេត្តព្រះសីហនុនេះបើយោងតាមការរាយការណ៍បាទព័ត៌មានបឋមបាទបានឲ្យដឹងថានៅវេលាម៉ោងជាង11ព្រឹកថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2018នេះអគីភ័យកំពុងតែឆាបឆេះផ្ទះប្រជាពលរដ្ឋនៅទិលមុខផ្សារលើខេត្តព្រះសីហនុពេលនេះកម្លាំងសមត្ថកិច្ចនិងអាជ្ញាធរកំពុងចេញអន្តរាគមន៍ដើម្បីជួយសង្គ្រោះហើយយ៉ាងណាមិញហេតុការណ៍នេះមិនទាន់បានបាទសមត្ថកិច្ចបញ្ជាក់ឲ្យដឹងពីមូលហេតុបាទច្បាស់លាស់អំពីការឆាបឆេះនេះនៅឡើយទេបាទអរគុណចំពោះការតាមដានស្នាមប្រពៃប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា